ជម្រាបសួរពុកម៉ែបងប្អូនទាំងអស់គ្នាតើវេលាត្រឡប់មកជួបនឹងខ្ញុំទៀតហើយថ្ងៃនេះគឺយើងមកញ៉ាំមីគោកគឺមីហើយមីគុនទៀតដែរបងប្អូននេះគឺហិលហោះតែម្ដងតោះឥឡូវមីយើងបានស្រុះរួចហើយឥឡូវយើងមកហែកទឹកវាហ្នឹងយកមកដាក់មកទឹកវាគ្រឿងក្រៅអូវាត្រៃអត់មើលទេបូខាយើងស្រោចមកអូក្លិនបងប្អូនឈ្ងុយមែនតើហ្មងដឹងតែជាតិដឹងតែហើហោះទៀតហើយចង្កូវមកកោចូលជាតិគ្នាមកហើយពីក្រោមក៏មានសិនចូលនៅនឹងដែរតោះមីរបស់យើងបានកូររួចរាល់ហើយឥឡូវតោះយើងមករួយល្ងវាមកអូថ្ងៃនេះបងប្អូនអើយមេឃភ្លៀងត្រជាក់ត្រជុំណាស់ដាក់មីហលហលទៀតអូយកាន់តែឆ្ងាញ់យើងថ្ងៃនេះគឺមិនមែនមានតែមីមួយមុខទេគឺយើងមានពងមាន់ហើយនឹងមានបន្លែផ្ទាប់គឺយើងមានប៉េងប៉ោះហើយនឹងស្បៃតឿអូបន្លែរបស់យើងតោះឥឡូវកុំឲ្យបងប្អូនរងចាំយូរឥឡូវយើងមកភ្លក់រសជាតិមីយើងតែម្ដងអូតែមុននឹងយើងភ្លក់យើងញ៉ាំទឹកមួយសិនណាអូយតោះយើងមកចាប់ផ្ដើមមកអូ my scotOh my god, dead. Oh, girl, well. But you wang, man. Room, room, man, ah, day. Mean that die, joy, room. Oh. Wow. ដាក់មួយម៉ាត់ហឹងហាងវ៉ាវចង់អួតបើប៉ារបស់យើងខៀវតែម្ដងอ
Xôm nhưng mà bạn lâu dùng trai cho cơ mà đòn ồ hay là bông bông này mẹ làm thật khăn mình tên mà lòng nhòa bà bè mua trừ tèm đó ta lâu dùng chụp tèm năng hài ô con bye bye.